ប្តីទើបតែបានទ្រព្យសម្បត្តិប្រពន្ធក៏ប្រញាប់រុញនាងទម្លាក់ភរិយាដែលពិការនោះត្រូវធ្លាក់បោកក្បាលបែកឈាមភ្លាមស្មានថាប្រពន្ធមុខជាស្លាប់បាត់ទៅហើយតែមិននឹកស្មានថានាងនៅរស់សោះមើលចុះឃើញនាងមិនទាន់ដាច់ខ្យល់សោះប្តីក៏លូកដៃច្របាច់គឺនាងម្ដងទៀតភរិយាដែលរបួសមើលទៅដល់សំណាងល្អនៅពេលដ៏សំខាន់នោះកូនស្រីរបស់ពួកគេក៏រត់មកដល់ប្តីមានបំណងបណ្ដេញកូនស្រីឲ្យទៅឆ្ងាយត្រឡប់មកសម្លាប់ប្រពន្ធវិញតែមិននឹកស្មានថាកូនស្រីមិនព្រមទៅណាទេហើយត្រឡប់មកវិញដោះស្រាយប្រពន្ធតែមិននឹកស្មានថានៅពេលនេះកូនស្រីមិនព្រមទៅដាច់ខាតនាងនៅតែថាឪពុកជាមនុស្សអាក្រក់ចង់ប្រាប់ប៉ូលីសទៀតបុរសនោះគិតថាធ្វើរឿងអសិលធម៌បែបនេះនៅចំពោះមុខកូនស្រីនៅតែមិនសមគួរគាត់គ្មានជំរឿក្រៅពីបញ្ជូនប្រពន្ធទៅមន្ទីរពេទ្យគាត់សម្ដែងធ្វើជាបារម្ភខ្លាំងតាមពិតក្នុងចិត្តគាត់ប្រាថ្នាចង់ឲ្យប្រពន្ធគាត់ឆាប់បាត់មុខទៅដោយសារប្រពន្ធត្រូវពន្យាពេលយូរពេកទោះបីជាពេទ្យខំប្រឹងអស់ពីសមត្ថភាពក៏ដោយក៏មិនអាចជួយសង្គ្រោះស្ត្រីនោះឲ្យបានដូចដើមដែរស្វាមីចិត្តអាក្រក់ដឹងដំណឹងហើយសប្បាយចិត្តឥតទុកមាគាត់ក៏ប្រញាប់អោបស្រីក្បាលគំនិតនោះពេលឃើញគ្រូពេទ្យចេញពីបន្ទប់វះកាត់គាត់សម្ដែងធ្វើជាបារម្ភហើយដើរទៅសួរនាំធ្វើជាឈឺចាប់ហើយសួរពីអាការៈប្រពន្ធពេលនេះនាងបានជួយសង្គ្រោះជីវិតហើយប៉ុន្តែឥឡូវនេះគាត់ស្ថិតក្នុងសភាពសន្លប់ធ្ងន់គឺហៅថាអ្នកជំងឺសន្លប់លែងដឹងខ្លួនពេលឮបែបនេះស្រីចិត្តអាក្រក់និងប្តីលួចសប្បាយចិត្តគ្រូពេទ្យក៏បានប្រាប់ពួកគេបន្ថែមថានឹងនិយាយជាមួយអ្នកជំងឺឲ្យបានច្រើនវាជួយឲ្យគាត់ឆាប់ជាសះស្បើយវិញតែអ្វីដែលនឹកស្មានមិនដល់ចិត្តត្រច័នបានត្រឡប់ចូលបន្ទប់វិញគាត់មានបំណងដកទូយកអុកស៊ីសែនប្រពន្ធចោលតែអ្នកទាំងពីរបានរស់នៅជាមួយគ្នាច្រើនឆ្នាំទីបំផុតគាត់នៅតែមិនហ៊ានធ្វើឃាតនាងទេពេលឃើញប្តីរបស់ខ្លួនស្ទាក់ស្ទើរច្រើនពេកគាត់ដើរទៅដកបំពង់អុកស៊ីសែនចេញដោយចេតនាអាក្រក់ប្រពន្ធដែលខ្វះអុកស៊ីសែនចាប់ផ្ដើមដកដង្ហើមញាប់ឃើញថានាងចិត្តដាច់ខ្យល់ស្លាប់ហើយសំណាងល្អគ្រូពេទ្យដែលដើរត្រួតពិនិត្យបានឃើញទាន់ពេលគាត់ក៏ប្រញាប់រុញពួកគេចេញរួចដាក់បំពង់អុកស៊ីសែនឲ្យនាងវិញស្ដីបន្ទោសទាំងកំហឹងថាកុំប៉ះពាល់របស់នេះព្រោះវាអាចបង្កគ្រោះថ្នាក់ដល់អាយុជីវិតពួកយើងទាំងពីរពិតជាបានប៉ះមែនខ្ញុំបានប្រាប់ហើយថានឹងវាលុយជូនអ្នកថែមទាំងហ៊ានរំខានអ្នកជំងឺរបស់ខ្ញុំទៀតសំណាងល្អគ្រូពេទ្យបានជួយសង្គ្រោះទាន់ពេលបើមិនដូច្នោះទេក្មេងស្រីពិតជាបាត់បង់ម្ដាយទាំងស្រុងប្តីកំណាចនោះដើម្បីចង់កម្ចាត់ប្រពន្ធឲ្យបានលឿនក៏ស្នើសុំនាំនាងត្រឡប់ទៅផ្ទះវិញតែទោះបីជាពេទ្យជំទាស់ខ្លាំងយ៉ាងណាក៏ដោយសិទ្ធិសម្រេចនៅតែលើក្រុមគ្រួសារអ្នកជំងឺមុនពេលចេញទៅពេទ្យហុចនាមប័ណ្ណឲ្យក្មេងស្រីប្រាប់នាងថាបើម្ដាយនាងមានអាសន្នអាចទូរស័ព្ទប្រាប់គាត់បានចំណែកឯប្តីនោះកំពុងតែគិតរកវិធីកម្ចាត់ប្រពន្ធនៅផ្ទះតែមិននឹកស្មានថាទូរស័ព្ទមួយខ្សែធ្វើឲ្យផែនការគាត់រលាយទាំងអស់តាមពិតប្រពន្ធបានដឹងរឿងទាំងអស់នេះមុនហើយហេតុនេះហើយនាងបានធ្វើបណ្ដាំមរតកទុកជាមុនក្នុងកិច្ចសន្យាបានបញ្ជាក់យ៉ាងច្បាស់ថាបើនាងស្លាប់ទៅទ្រព្យសម្បត្តិ95របស់នាងលះបង់ទ្រព្យទាំងអស់ជូនមជ្ឈមណ្ឌលរបាំដើម្បីបានទ្រព្យសម្បត្តិប្រពន្ធទាំងអស់ប្តីក៏ត្រូវតែយល់ព្រមតាមដែរគាត់ក៏រើក្រែប្រពន្ធទៅបន្ទប់ក្រោមដីរងចាំឲ្យនាងភ្ញាក់ហើយឲ្យកែបណ្ដាំចំណែកក្មេងស្រីវិញចង់ឲ្យម្ដាយភ្ញាក់ឆាប់នាងមើលថែម្ដាយយ៉ាងដិតដល់រាល់ថ្ងៃថែមទាំងនៅក្បែរម្ដាយជារៀងរាល់ថ្ងៃនិយាយរឿងរ៉ាវប្រាប់ម្ដាយជាច្រើនក្រោមការតស៊ូរបស់កូនស្រីថ្ងៃនេះនាងក៏ចាប់ផ្ដើមមានស្មារតីបន្តិចវិញនាងដឹងថាខ្លួនអាចស្ដាប់ឬការសន្ទនារបស់ពួកគេគ្រាន់តែខួរក្បាលមិនទាន់ដំណើរការល្អចំណែកស្រីក្បត់ចង់កម្ចាត់នាងឲ្យបានឆាប់ទោះប្រុសនោះខាត់ក៏នាងនៅតែចង់បញ្ចប់ជីវិតនាងដែរសំណាងណាស់ដែលកូនស្រីមកទាន់ពេលវេលានាងមីងអាក្រក់ហេតុអីបានជាចង់ធ្វើបាបម៉ាក់អ្នកការពីគេតើបានប្រយោជន៍អីគេមិនអាចភ្ញាក់បានទេអ្នកកុហកចាំម៉ាក់ខ្ញុំភ្ញាក់ឡើងខ្ញុំនឹងឲ្យម៉ាក់បណ្ដេញអ្នកទាំងអស់គ្នាចេញខ្ញុំនឹងប្តឹងប៉ូលីសអ្នកចង់សម្លាប់ម៉ាក់មែនទេអ្នកហ៊ានមករករឿងខ្ញុំមែនខ្ញុំប្រាប់អ្នកឲ្យហើយចាំដល់ពេលម៉ាក់របស់អ្នកស្លាប់ទៅអ្នកដែលមើលថែនិងអប់រំអ្នកក្នុងផ្ទះនេះគឺខ្ញុំហើយឈប់ទៅ